បាទសួស្តីពុកម៉ែបងប្អូនហ្នឹងហើយព្រឹកមិញភ្ញៀវមកយកធុងធំបែបនេះហើយមកយក40ជាងធុងបាទហ្នឹងហើយហើយឥឡូវកានពណ៌សរបស់យើងនេះអានេះត្រៀមដឹកឲ្យនៅភ្នំពេញខ្លះហើយនឹងដាក់ផ្ញើទុកដាក់ផ្ញើទៅខេត្តខ្លះហើយចំពោះកានសហើយនឹងកានលឿងបែបនេះអាហ្នឹងមួយកានតែ40000ទេបាទហើយចំពោះធុងធំនេះបងប្អូនដែលគាត់ប្រើលក្ខណៈត្រង់ទ្រារៀងច្រើនច្រើនឬក៏សល់ពីការប្រើស្ករអស់ទៅបើយើងបានធុងណាអាហ្នឹងបងប្អូនអាចយកទៅដាក់ជីឬក៏ចំណីសត្វអីបានអានេះយើងប្រភេទធុងធំនេះចំណេញហើយបងប្អូនចង់ដឹងតម្លៃសូមចូល chat បាទហ្នឹងហើយខ្ញុំនឹងប្រាប់តម្លៃហើយគាត់ណាបញ្ជាក់ប្រាប់ថាកានសហើយនឹងកានលឿងបែបនេះហើយអាហ្នឹងមួយកាន40000បាទដាក់ផ្ញើទៅខេត្តអឺបងប្អូនក៏អាចកំងបានហើយនៅភ្នំពេញក៏អាចកំងដឹកបានបាទអរគុណច្រើនបាទ។